ចង់ចែកស្រីម៉ៅក្រាំងយ៉ូវនេះមួយគ្រាប់ឲ្យបងប្អូនតែមួយគ្រាប់នេះគីឡូវាបាន14 14តោង15ដែរកូនអាសាន់ជាមួយមេម៉ាទីនមេមេម៉ាទីនស៊ីនគេដាក់អាសាន់ស៊ីវអញ្ចឹងម៉ាទីនស៊ីវគីឡូប្រហែលជាមិនធំប្រហែលទេមាននេះបាទពេញពងឲ្យ19 20ហ្នឹងប៉ុណ្ណឹងសាពីហ្នឹងនឹងបានលើ20អញ្ចឹងសម្រាប់បងប្អូនស្រឡាញ់អាយុវា4ខែជាងហើយបាទស្រឡាញ់ចង់បានចែកជូនបងប្អូនមួយគ្រាប់តម្លៃពិសេសបាទតែ20រៀលទេ20រៀលសេវាខាងម្ចាស់ថ្មីបាទសេវាខាងម្ចាស់ថ្មីហើយម៉ាទីនស៊ីវនេះដូចជាមានតែ3គ្រាប់ឥឡូវនេះនៅសល់3គ្រាប់កូនញីញីហ្នឹងហើយកូនញីហើយបើកូនឈ្មោលកូនឈ្មោលនៅសល់3 4គ្រាប់3 4គ្រាប់រៀងធំហើយគីឡូ26 27ហើយកូនឈ្មោលនិយាយទៅម៉ាទីនស៊ីវហ្នឹងកូនញីអត់ធំទេតែបើកូនឈ្មោលធំមកធំគីឡូឥឡូវមកអាយុវាសបាលគ្នាអាឈ្មោលឈ្មោលគីឡូ20អាតូចហ្នឹង24ហើយអាធំឡើង27ហើយកូនញីទៅបាន14 14 13